ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma Titi ចាចឹងទៅពេលនេះផងដែរក៏សូមលើកយកនៅព័ត៌មានទាក់ទងទៅនឹងសុខភាពសម្រស់មួយដែលដាក់ចំណងជើងថាការខ្វះឬលើសវីតាមីនគឺនាំឲ្យស្បែកជួបនៅបញ្ហាស្ងួតឬរបកការខ្វះឬក៏លើសនៅវីតាមីនណាមួយអាចបង្កឲ្យយើងមានបញ្ហាសុខភាពស្បែកដូចជាបញ្ហាស្បែកស្ងួតឬក៏ពេលខ្លះអាចធ្វើឲ្យរបកស្បែកទៀតផងយើងអាចជួបប្រទះអាការៈនេះនៅពេលដែលយើងមានបញ្ហាខ្វះវីតាមីនធ្ងន់ធ្ងរតើការលើសឬក៏ខ្វះវីតាមីនណាខ្លះដែលអាចបង្កឲ្យមានបញ្ហាស្បែកស្ងួតនិងរបកស្បែកចាទី1គឺវីតាមីន B3វីតាមីន B3 គឺសំខាន់សម្រាប់សុខភាពស្បែកណាស់ការខ្វះវីតាមីននេះធ្ងន់ធ្ងរអាចបង្កឲ្យមានជំងឺ pellagra ដែលជាបញ្ហាស្បែកប្រេះស្រកានិងឈឺចាប់នៅពេលដែលស្បែកប្រេះយើងមានអាការៈមួយចំនួនដូចជារបកស្បែកនិងមានកន្ទួលក្រហមក្រមៅពេលខ្លះយើងអាចរបកនៅអណ្តាតឬក៏បបូរមាត់ក៏មានដែរអាហារដែលសម្បូរដោយវីតាមីនប្រភេទនេះមានដូចជាត្រីធូណាសណ្តែកដីត្រីសាម៉ុននិងសណ្តែកចាហោឡង់តៅទី2គឺកង្វះនៅវីតាមីន B7 កង្វះនៅវីតាមីន B7 ក៏អាចធ្វើឲ្យស្បែកស្ងួតប្រេះស្រកាដែរនៅពេលដែលខ្វះវីតាមីនយូរទៅគឺជំងឺរលាកស្បែកនឹងកើតមានកាន់តែធ្ងន់ធ្ងរនិងអាចឈានដល់ការជ្រុះសក់ថែមទៀតផងម្យ៉ាងទៀតសម្រាប់អ្នកដែលមានជំងឺត្រអកនិងជំងឺស្បែកនឹងកាន់តែមានអាការៈធ្ងន់ធ្ងរដែលធ្វើឲ្យស្បែករបកកាន់តែខ្លាំងអាហារដែលសម្បូរដោយវីតាមីនប្រភេទនេះគឺមាននៅក្នុងសុតថ្លើមសត្វផ្លែប៊ឺគ្រាប់អាល់ម៉ុនផ្លែចេកនិងដំឡូងជ្វាទី3វីតាមីន A ច្រើនហួសកម្រិតវីតាមីន A គឺជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយឲ្យស្បែកចាខាងក្នុងមានការលូតលាស់ឡើងវិញនិងព្យាបាលរបួសប៉ុន្តែក្នុងករណីប្រសិនជាយើងញ៉ាំអាហារដែលសម្បូរទៅដោយវីតាមីន A ច្រើនជ្រុលពេកអាចបង្កឲ្យស្បែករបករួមទាំងក្រចកផងដែរពេលច្រើនការលើសវីតាមីន A អាចបង្កដោយការលេបគ្រីមដែលមានវីតាមីន A ឬក៏ផឹកវីតាមីន A ច្រើនពេកក្រៅពីមូលហេតុខាងលើអាការៈរបកស្បែកក៏អាចកើតឡើងដោយសារមូលហេតុផ្សេងទៀតដែលមានដូចជាអាលែកស៊ីទៅនឹងអ្វីមួយការឆ្លងមេរោគនិងរលាកស្បែកដោយសារតែកម្ដៅថ្ងៃយ៉ាងទៀតយើងអាចមានបញ្ហានេះកើតឡើងទៅលើស្បែករបស់យើងបានដោយសារតែចាថ្នាំលាបសម្រាប់ព្យាបាលមុនឬបំបត្តិស្នាមជ្រួញផងដែរចាអញ្ចឹងការរបកស្បែកនឹងមានបញ្ហាស្បែកដែលអ្នកខ្ញុំបានជម្រាបជូនតតងទៅនឹងការលើសឬក៏ខ្វះវីតាមីនណាមួយសង្ឃឹមថានេះគឺជាចំណេះដឹងដ៏ល្អមួយចែករំលែកទៅដល់អស់លោកអ្នកសម្រាប់យកទៅអនុវត្តដើម្បីទទួលបាននូវសុខភាពស្បែកល្អផងដែរចាអញ្ចឹងអ្នកខ្ញុំក៏សូមបញ្ចប់ជាមួយនឹងអត្ថបទតតងទៅនឹងសុខភាពតែត្រឹមប៉ុណ្ណេះចាមានពាក្យបច្ច័យអ្វី comment អាច comment នៅខាងក្រោមវីដេអូនេះបានចាចែករងចាំស្វាគមន៍រាល់មតិយោបល់របស់អស់លោកអ្នកជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត